្ញុំបាទឈ្មោះណូនសុកអាយុ41ឆ្នាំពីខេត្តសៀមរាបចំរៀងចាប៉ីក្រោមប្រធានបទរោគធ្ងន់ក្នុងកាយរោគបាយក្នុងឆ្នាំងហាត់ប្រណមឈ្មោះព្រះត្រៃរតេប្រពុតធរសង្ឃដល់វិសុទ្ធលំអត់គោរពគុណមេដាបៃតាគ្រូអបិជាដល់ជាធំកាលចាប់ដៃខ្ញុំបង្រៀនអក្ខរាលោកនឹកគុណអស់ទេបដារសាស្វេតិឆ័ត្រទាំងកម្ពុជាពិសេសខ្ញុំសូមគៀរវៈគោរពជំទាវអ្នកភឿងស័ង្កកុណាដែលលោកជំទាវជាប្រធានាធិការក្រសួងខេមរាផ្នែកវប្បធម៌ក្រោយមកលោកគ្រូនិងអ្នកគ្រូសាស្ត្រាចារ្យបវរកាត់ក្រីបន្តខ្ញុំបាទនូនសុបនូនសុកសូមលើកកឯងជ្រៀងបន្តប្រធានបទថ្មីចាប់ជ្រៀងបន្តប្រធានបទថ្មីរោគធរនៅក្នុងកាយសូមអត្ថបាយតាមពេលខ្លីពាក្យថាធម្មៈពាក្យបាលីប្រែអង្គអត្ថសេចក្តីសភាវៈត្រោត្រង់ឬយើងថាធម្មជាតិកើកើតមែនមៀតដោយមានអង្គមានហេតុបច្ច័យត្រឹមត្រូវត្រង់តាមផលសត្វផងនាំឲ្យកើតបើចង់រកធម៌រកក្នុងកាយធម្មៈសបាយជាកំណើតតរុកឯណាក៏មិនកើតបានធល្អឆើតដូចក្នុងកាយមានរូបមានទុក្ខជាធម្មតាគ្មាននៅត្រង់ណាទេអ្នកកាយធននេះគឺនៅក្នុងកាយសូមអង្គភិប្រៃត្រៃលក្ខ3អើយសូមអង្គភិប្រៃត្រៃលក្ខ3អើយបាំងទុកខាំងខ្លាំងពុនប្រមាណអើយ
ទុកអត់ស្រាក់ស្រានលុះដល់ប្រាណខ្សៃមានរូបមានរោគរាល់ប្រុសស្រីអត់ជាបានអ្វីទាំងគេខ្ញុំស្បែកសាច់សរសៃឈាមលោហិតនៅក្នុងខ្លួនពិតមកប្រមូលផ្ដុំអត់មាននៅឯប្រាសាទតូចធំក្នុងខ្លួនខ្ញុំនេះហើយធំអេអើយនេះហើយធំអេអើយជួនសក់ជួនទុកក៏មិនទៀតមានផ្ដុំរូបរាងជាងជាកំណើស្បែកសាច់សរសៃវាកើតកអំពីណាណោទឹកដីភ្លើងខ្យល់ធាតណារឹងរឹងហៅធាតដីក្នុងកាយប្រុសស្រីយកមកច្របល់ទឹកនោះគ្រាវកាត់រំរលច្របល់បានជារូបខន្ធធោចំណែកខ្យល់ចេញនិងខ្យល់ចូលដង្ហើមប្រមូលតាមធាតុបាលីយើងហៅថាវាយូធាតុធាតុធម្មតាចំណែកទេជោធាតុគឺធាតុភ្លើងក្នុងកាយាធននេះមិនបាច់រោពីណាចម្រើនប្រាជ្ញាបិទភ្នែកទៅអេតាំងចិត្តឲ្យស្ងប់សំងំរកធរអេធ្វើចិត្តឲ្យល្អជំរះខោខើដំតរូបមិនទៀងកាត់មកនៅគង់តែឃ្លាតទៅមិនខានឡើយនៅបចង់រកធរនៅក្នុងកាយអើយរកបាយក្នុងឆ្នាំងណាអ្នកកាយមិនអាចទៅរកបាយនៅឯណាបានឡើយមាននៅក្នុងឆ្នាំងហើយទើបមានបាយធរក្នុងកាយគឺដូច្នេះរៀបរាប់សុំស្លេះពេលវេលាអស់ហើយបានជាសេចក្តីចប៉ីឆ្លើយអើយរៀនរកអីហើយហើយឆ្វេងយល់ដូច្នេះសមាធិបញ្ញាវិបស្សនាសតបដ្ឋានដល់ពិចារណាលោកធាតុកុំឲ្យជ្រុលបណ្ដុំច្របល់បានជារូបខន្ធរកធរក្នុងកាយមានប៉ុណ្ណេះសុំស្លេះប៉ុណ្ណឹងកុំឲ្យសានវ៉ាន់សុំលាសុំលៀតញាតកុំប្រកាន់អើយសំខាន់ខុសត្រូវសូមមេត្តាសូមលោកគ្រូអ្នកគ្រូមេប្រយោគបានសុខផុតសោកគ្រប់រូបាលោកជំទាវជាប្រធានានិកាប្រធានាធិការនាមថាសកូណាវប្បធរខាងក្រសួងវប្បធរជាតិកម្ពុជាសូមបានសុខបានសេរីចប៉ីខ្ញុំសូមជម្រាបលាបកស្រាយខុសត្រូវដូចម្ដេចម្ដាសូមលោកមេត្តាត្រាអភ័យអេអើខ្ញុំសូមបញ្ចប់បទចប៉ីអើ